លាភធំហូរចូលជីវិតឆ្នាំរោងឆ្នាំ2026សំណាងកម្រកើតមានងើហេងឡើងខ្ពស់លុយកាក់សម្បូរហូរហៀជាអស់មាសត្រូវមកពីទីជិតឆ្ងាយនៅក្នុងឆ្នាំថ្មី2026ដែលជាឆ្នាំសេះភ្លើងក្រហមអ្នកកើតឆ្នាំរោងនាគដូចមានទេវតាប្រុសព្រំនាំមកនៅសំណាងដ៏រឹងមាំនិងឱកាសធំជាបន្តបន្ទាប់ឆ្នាំនេះលាភជ័យនឹងចាំងចូលជីវិតអ្នកខ្លាំងក្លាធ្វើឲ្យអ្នកជួបតែរឿងល្អជួបតែសំណាងពិសេសនិងទទួលបានផលប្រយោជន៍ច្រើនលើសលប់ពីការខិតខំប្រឹងប្រែងលុយកាក់នឹងហូរចូលមកដូចទឹកទន្លេមានឱកាសទទួលបានប្រាក់បន្ថែមប្រាក់រង្វាន់ឬផលចំណេញពីការវិនិយោគឬអាជីវកម្មដែលគ្មាននរណារំពឹងទុកជៀសអស់មាសឬទ្រព្យសម្បត្តិដ៏មានតម្លៃនឹងមកដល់ពីទិសទីជិតឆ្ងាយនាំឲ្យជីវភាពធូរធារសម្បូរសប្បាយនិងរីករាយជាមួយគ្រួសារក្នុងរង្វង់ឆ្នាំថ្មី2026អ្នកកើតឆ្នាំរោងដូចមានទេវតាប្រុសព្រំឲ្យកើតមានបញ្ញាវៀងវៃគិតឃើញតែផ្លូវត្រូវការសម្រេចចិត្តត្រូវនាំឲ្យធ្វើកិច្ចការងារឬរបររកស៊ីអ្វីកើតតែផលចំណេញឥតខាតអ្នកនឹងមានភាពក្លាហានមហិច្ឆតានិងគំនិតច្នៃប្រឌិតខ្ពស់ដែលជួយឲ្យគម្រោងការងារឬអាជីវកម្មរីកចម្រើនលឿននិងទទួលបានការគាំទ្រពីថ្នាក់លើឬដៃគូការងារនឹងមានឱកាសឡើងតំណែងទទួលការសរសើរឬបើកផ្លូវថ្មីដែលនាំមកនូវប្រាក់ចំណូលកើនឡើងខ្លាំងសម្រាប់អ្នកធ្វើអាជីវកម្មឆ្នាំនេះជាឱកាសដ៏ល្អសម្រាប់ការពង្រីកឬទទួលបានអតិថិជនថ្មីដែលធ្វើឲ្យផលិតផលឬសេវាកម្មលក់ដាច់ខ្លាំងនិងទទួលបានជោគជ័យយ៉ាងឆាប់រហ័សសំណាងក្នុងស្នេហានិងគ្រួសារក៏ភ្លឺស្វាងជួបតែរឿងសប្បាយមានភាពសុខសាន្តនិងការយោគយល់គ្នាកាន់តែជ្រៅអ្នកនៅលីវអាចជួបគូស្នេហ៍ដែលស័ក្តិសមក្លាហាននិងគាំទ្រគ្នាទៅវិញទៅមកហើយអ្នករៀបការហើយនឹងមានភាពស្និទ្ធស្នាលនិងរីករាយជាមួយគ្នាកាន់តែខ្លាំងសុខភាពក៏ល្អមានកម្លាំងចិត្តខ្លាំងនិងអាចប្រឈមនឹងបញ្ហាតូចបានយ៉ាងងាយស្រួលដោយសារភាពរឹងមាំនិងភាពវៃឆ្លាតរបស់អ្នកសេចក្តីសន្និដ្ឋានឆ្នាំ2026គឺជាឆ្នាំហាសំណាងសម្រាប់អ្នកកើតឆ្នាំរោងលាភធំសំណាងល្អនិងឱកាសពេញដោយភាពរុងរឿងនឹងមកដល់បើអ្នកបន្តខិតខំប្រាជ្ញានិងរក្សាចិត្តវិជ្ជមានសូមអបអរសាទរនិងត្រៀមទទួលយកលាភជ័យដ៏អស្ចារ្យនេះឲ្យបានពេញលេញឆ្នាំថ្មី2026សំណាងល្អសម្បូរសប្បាយលុយហូរចូលគ្មានឈប់ A.